តើការសម្លាប់សត្វមានពឹសដែលនាំឲ្យមានទុក្ខទោសដល់ខ្លួនរាល់ការសម្លាប់มันមានការលើកលែងទេឲ្យតែជាការផ្ដាច់ផ្ដាល់ជីវិតមែនទែនទៅគឺទោសតិចទោសច្រើនទៅតាមកម្លាំងនៃការព្យាបាទរបស់យើងឧទាហរណ៍ដែលយើងឃើញពស់អសិរពិសមួយអញ្ចឹងវាមិនមែនដើរទៅចឹកមនុស្សអីវាមានតែជួនកាលវាខាំមនុស្សដោយសារតែវាខ្លាចយើងធ្វើបាបវាដែរនោះមានពេលមួយក្មេងខ្វៀលកោដូចជា30នាក់ក្នុងប្រវត្តិធម្មបទកំពុងតែដេញវៃពស់អសិរពិសព្រះសម្មាសម្ពុទ្ធព្រះអង្គទៅអនុគ្រោះពួកក្មេងៗទាំងអស់ហ្នឹងទៅដល់ព្រះអង្គសួរថាមនាលក្មេងៗតើកំពុងធ្វើអីពួកខ្ញុំព្រះអង្គកំពុងតែដេញវៃពស់អសិរពិសហើយបានព្រះអង្គសួរថាហេតុអីបានជាដេញវៃវាចង់សម្លាប់វាព្រោះខ្ញុំព្រះអង្គខ្លាចវាខាំពួកយើងបានក្នុងនោះព្រះអង្គសត្រាស់នៅគាថាមួយថ្មមិនចាំបល័យទេក្នុងន័យថាមនាលក្មេងៗទាំងឡាយការធ្វើឲ្យសត្វមានទុក្ខហើយប្រាថ្នាសុខវាមិនមែនជាហេតុឡើយអញ្ចឹងនិយាយឲ្យងាយស្ដាប់មកថាបុគ្គលប្រាថ្នាសុខមិនគួរធ្វើទុក្ខឲ្យគេទេយើងក៏ចង់បានសុខចង់និយាយអញ្ចឹងយើងក៏ចង់បានសុខហើយមិនគេយើងត្រូវឲ្យគេកើតទុក្ខប៉ណ្ណឹងមកក្មេងៗយល់អង្គុយស្ដាប់ធម៌មួយសន្ទុះសម្រាប់សោតាអលីងក្មេងៗនោះដាក់ដបងចុះអស់ឲ្យពស់នឹងវាទៅទៅអង្គុយស្ដាប់ធម៌ទៅហើយវាក៏ទៅព្រៃទៅសត្វនឹងវានៅមួយគ្នាវាវិញទៅមានតែស្អីប៉ណ្ណាយើងអត់ដាក់ខ្លួនឯងជាឧបមាវាអញ្ចឹងឧទាហរណ៍ថាគ្នាមានទៅចង់កើតពស់អីវាលើតែយើងផ្លត់ទៅកើតពស់នឹងវិញឧទាហរណ៍អញ្ចឹងចុះហើយស្អប់ទៅគេឃើញបានយើងមិនខ្មិចនោះយើងវាល្មិចនោះឥឡូវយើងមិនបាច់ថាទាល់តែទៅកើតជាសត្វជាអីផងមានពេលខ្លះយើងធ្វើខុសច្បាប់អីតិចតួចឆ្លងដែនខុសច្បាប់អីហ៎ខ្លាចប៉ូលីសស្រុកគេចាប់អីចេះអញ្ចឹងមនុស្សដូចគ្នាផងមានពេលខ្លះយើងត្រូវការណាស់ត្រូវការក្តីអាណិតអាសូរពីគេខ្លាំងណាស់ពេលដែលយើងជាពិសេសយើងធ្លាប់ហើយទៅថៃទៅអីខុសច្បាប់ខុសអីភ័យញយប៉ូលីសដេញចាប់រត់ពួនញញីញញយអញ្ចឹងបានថ្មពិចារណាមើលទូបញ្ញារបស់ព្រះសម្មាសម្ពុទ្ធនឹងគឺថាឥតខ្ចោះមកឃើញដល់បំណងសត្វលោកទាំងអស់ហ្នឹងគឺថាវាខ្លាចទុកចង់បានសុខដូចគ្នាចឹងឯងអញ្ចឹងបានព្រះអង្គហៅថាសត្វលោកមួយម៉ាត់ហ្នឹងគឺថាជាពាក់នឹងជីវិតខ្លួនឯងហ្នឹងចង់បានសុខចឹងឯងកើតជាអីក៏ស្រឡាញ់ខ្លួនឯងដោយព្រះអង្គថាណដ្ឋិអត្តសមੰងពេមੰងសត្វលោកហ្នឹងគ្មានស្រឡាញ់អីជាងស្រឡាញ់ខ្លួនឯងមិនមែនតែសត្វមនុស្សទេអាសត្វអីក៏ដល់អាតកោក៏ដល់ក៏វាស្រឡាញ់ខ្លួនវិញណាពស់ក៏វាស្រឡាញ់ខ្លួនវិញណា
សត្វអីក៏វាស្រឡាញ់ខ្លួនវាដែរកុំថាយើងមនុស្សយកបវរកញ្ញាអីទៅឲ្យពស់ស្រឡាញ់វាមិនស្រឡាញ់យើងទេវាស្រឡាញ់ខ្លួនវាហ្នឹងស្រឡាញ់ខ្លួនវាស្រឡាញ់គ្នាវាហ្នឹងឯងចឹងហើយបានជាការចម្រើនមេត្តាធម៌ហ្នឹងអត់មានរើសថាទេខ្ញុំចម្រើនមេត្តាតែអាណាល្អល្អទេអាណាអាក្រក់គ្មានចម្រើនទេឲ្យវាងាប់ទៅចុះមិនមែនចឹងហៅថាចម្រើនមេត្តាទេអាហ្នឹងអកតិធម៌តាហ្នឹងហើយបើសិនជាយើងណាមិនជាមិនជាបពពួករបស់យើងយើងស្អប់ណាមិនផ្ដល់សេចក្តីសុខឲ្យយើងយើងត្រូវតែស្អប់អានឹងវាមិនមែនជាការចម្រើនមេត្តាទេសត្វក៏វាមានដែរឧទាខ្លាវារសារគ្នាវាទៅវាសម្លាប់សត្វផ្សេងទៅតោទៅវាស្គាល់គ្នាវាទៅពស់វាស្គាល់គ្នាវាទៅសត្វផ្សេងវាខំទៅយើងចឹងដែរបើយើងតាមមនោគតិធម្មតាតែអាណាមិនចូលចិត្តអញអញត្រូវតែស្អប់អញត្រូវតែខឹងមានអីលើសសត្វវាមិនមែនជាធម្មសញ្ញាទេណ៎ដូចអ្នកខ្លាំងសំបាបតែមួយមុះនឹងអង្គុយទៀះតែមុះល្អូអាមុងព្រមចងហើយទៀះអស់ហើយមុះនឹងចឹងថាវាអត់មានរើសទេដោយសារចិត្តយើងស្អប់វាមានអញអានឹងខ្លាចអានឹងធ្វើបាបអញវាមានអញនឹងឯងមិនចេះតែគិតឲ្យគេវិនិច្ឆ័យចុះឲ្យតែអញគង់ឃើញណាឥឡូវយើងថាសត្វនឹងខ្លាចវាធ្វើបាបយើងបានវាទៅត្រឡប់វាវាក៏មានខ្លួនវាយើងក៏មានខ្លួនយើងយើងសុកចិត្តឲ្យវាងាប់សុកចិត្តយើងរស់ឃើញទេចេះថាពស់សាហាវពស់សាហាវចឹកយើងងាប់បាត់ហើយមកយើងវាយវាងាប់ណាសាហាវជាងគិតប្រទេសដឹងហ่ะពស់ស្លាប់ដោយសារពស់ងាប់ដោយសារមនុស្សហើយនឹងមនុស្សងាប់ដោយសារពស់ណាច្រើនជាងពស់ឡើងអត់ព្រៃនៅទៅហើយឥឡូវណាសាហាវជាងណាមិនមនុស្ស